ទងជាមួយនឹងការស្លាប់របស់តួអង្គនាងវិធាវីនៅក្នុងរឿងការស្រពោនគឺបណ្ដាលមកពីកត្តាមួយចំនួនមានដូចជាកត្តានាងវិធាវីខ្លួនឯងកត្តារបបដឹកនាំគ្រួសារកត្តាសង្គមនិងកត្តាជំនឿជាដើមតាក់ទងជាមួយនឹងការស្លាប់របស់តួអង្គនាងវិធាវីនៅក្នុងរឿងការស្រពោននេះក៏មានសំណួរបានចោទសួរផងដែរថាតើប៊ុនធឿនមានចំណែកដែលធ្វើឲ្យនាងវិធាវីស្លាប់ដែរឬក៏យ៉ាងណាមុននឹងឆ្លើយសំណួរនេះយើងសូមធ្វើការវិភាគទៅលើលក្ខណៈសម្បត្តិរបស់តួអង្គប៊ុនធឿនសិនបាទប៊ុនធឿនគឺជាយុវជនម្នាក់ដែលប្រកបទៅដោយសិលធម៌គុណធម៌និងសច្ចធម៌អ្នកកំឡោះគឺជាសុភាពបុរសដែលមានអត្តចរិតស្លូតបូតសុភាពរាបសារហើយស្មោះត្រង់ជាយុវជនដែលមានវប្បធម៌នៅក្នុងខ្លួនដឹងខុសត្រូវស្គាល់ទៀបខ្ពស់ល្អអាក្រក់សខ្មៅគុណទោសកុសលនិងអកុសលឃើញថាប៊ុនធឿនគឺមានគុណសម្បត្តិច្រើនណាស់ជាពិសេសគឺគុណសម្បត្តិខាងផ្នែកសិលធម៌នេះផ្ទាល់តែម្ដងទំនាក់ទំនងរវាងកំឡោះប៊ុនធឿននិងនាងក្រមុំវិធាវីគឺបានកើតឡើងតាមរយៈការផ្សំគុំរបស់ចាស់ទុំប៉ុន្តែជាអកុសលគ្រួសាររបស់ប៊ុនធឿនត្រូវបានធ្លាក់ខ្លួនក្រលំបាកពេលនោះយាយនួនដែលជាម្ដាយរបស់នាងវិធាវីក៏បានផ្ដាច់ទំនាក់ទំនងរវាងវិធាវីនិងប៊ុនធឿនមិនឲ្យបានគ្នាជាគូអនាគតតទៅទៀតនោះឡើយហើយក៏បានរៀបចំទុកដាក់នាងវិធាវីឲ្យបានទៅកំឡោះណៃសតដែលជាកូនប្រុសរបស់អ្នកមានទ្រព្យសម្បត្តិស្រុកស្ដំម្នាក់ហើយចំណែកឯនាងវិធាវីវិញក៏ពុំបានធ្វើការប្រកែកតវ៉ាទាមទារសុំជួបជាមួយប៊ុនធឿនតាមការរៀបចំទុកដាក់របស់ចាស់នោះឡើយហើយក៏ពុំបានធ្វើការប្រកែកតវ៉ាសុំមិនទទួលយកកំឡោះណៃសតធ្វើជាគូអនាគតនោះដែរគឺអ្វីនាងវិធាវីស្របទៅតាមចិត្តរបស់ម្ដាយគ្រប់យ៉ាងការប្រកាសផ្ដាច់ពាក្យរវាងនាងក្រមុំវិធាវីជាមួយនឹងកំឡោះប៊ុនធឿនពីសំណាក់យាយនួនដែលត្រូវជាម្ដាយរបស់នាងវិធាវីនោះរួមជាមួយនឹងភាពស្ងាត់ស្ងៀមរបស់នាងវិធាវីដែលពុំបានបញ្ចេញនូវប្រតិកម្មអ្វីសោះចំពោះរឿងនេះនោះដូច្នេះកំឡោះប៊ុនធឿនដែលជាយុវជនមួយរូបមានការរស់នៅប្រកបដោយសិលធម៌ស្អាតស្អំនោះអ្នកកំឡោះគឺពិតជាមិនហ៊ានធ្វើសកម្មភាពរំលោភបំពានទៅលើសេចក្តីសម្រេចចិត្តរបស់យាយនួនក៏ដូចជាភាពស្ងប់ស្ងាត់របស់នាងវិធាវីនៅចំពោះមុខរឿងនេះដែរពលគឺកំឡោះប៊ុនធឿនគោរពទៅលើការសម្រេចចិត្តរបស់យាយនួនជាពិសេសគោរពទៅលើភាពស្ងៀមស្ងាត់របស់នាងវិធាវីដែលពុំបង្ហាញសកម្មភាពណាមួយដែលធ្វើឲ្យកំឡោះប៊ុនធឿនមានជំនឿចិត្តថានាងវិធាវីពិតជាត្រូវការអ្នកកំឡោះដែលខានមិនបាននោះឧបមាថាប្រសិនបើនាងវិធាវីធ្វើការប្រកែកជាមួយម្ដាយនាងយ៉ាងដាច់អហង្ការថាមិនព្រមរៀបការជាមួយកំឡោះណៃសតហើយត្រូវតែរៀបការជាមួយកំឡោះប៊ុនធឿនតាមការផ្សំគុំរបស់ចាស់ដោយពុំអាចខកខានបាននោះហើយបើនាងវិធាវីបានធ្វើបែបនេះហើយអ្នកកំឡោះប៊ុនធឿននៅតែប្រងើយកន្តើយពុំរវីរវល់ជាមួយរឿងនេះសោះនោះទើបជាកំហុសរបស់កំឡោះប៊ុនធឿនដូច្នេះយើងឃើញថាការស្លាប់របស់នាងវិធាវីប៊ុនធឿនពុំមែនជាមូលហេតុនោះឡើយកំឡោះប៊ុនធឿនគ្រាន់តែជាចំណែកដ៏តូចមួយនៅក្នុងទំនាស់ផ្លូវចិត្តរបស់នាងវិធាវីក្នុងកាលដែលនាងពុំបានរៀបការហើយរួមរស់ជាមួយកំឡោះប៊ុនធឿនជាគូគាប់ជីវិតហើយនាងត្រូវរស់នៅដោយភាពក្រៀមក្រំទាំងផ្លូវកាយនិងផ្លូវចិត្តដូចនេះនោះ